สวัสดีบ่าวๆทั้งអស់គ្នានៅក្នុងវគ្គមុនយើងបានស្វែងយល់រូបមកហើយអំពីរបៀបលេខចំណៃកោសាច់ដែលមានទម្ងន់ចាប់ពី400គីឡូក្រាមឡើងទៅប៉ុន្តែនៅក្នុងថ្ងៃនេះយើងស្វែងយល់អំពីរូបមន្តលេខចំណៃកោសាច់ដែលមានអាយុចាប់ពី1ឆ្នាំឡើងទៅឬក៏មានទម្ងន់ចាប់ពី200គីឡូក្រាមឡើងទៅវិញម្ដងចំពោះរបៀបលេខរូបមន្តនេះមាន3រូបមន្តឥឡូវនេះយើងស្វែងយល់អំពីរូបមន្តនីមួយៗជាបន្តបន្តជាមួយគ្នារូបមន្តទី1វត្ថុធាតុដើមមានដូចជាក្រពោតកិនម៉ដ្ឋ 70% កន្ទក់ម៉ដ្ឋ 20% កាកសណ្ដែកសៀង 8% ម្សៅឆ្អឹងឬឌីកាល់ស្យូមផូស្វ័រ 1.5% អំបិលម៉ដ្ឋ 0.5% ម្សៅស្ពាន់ថូ 0.1% បរិមាណប្រូតេអ៊ីននៅក្នុងចំណីមានចំនួន 14.4% និងកម្រិតសមាសធាតុដែលអាចកិនរំលាយបានចំនួន 76% ដើម្បីងាយស្រួលនៅក្នុងការផលិតចំណីនេះបងប្អូនត្រូវកំណត់ចំនួនចំណីដែលសម្រេចបាន មានចំនួន 100 គីឡូក្រាម ដូច្នេះបងប្អូនងាយស្រួលនៅក្នុងការកំណត់ចំនួនវត្ថុធាតុដើមដែលត្រូវមកលាយដូចជាក្រពោតកិនម៉ដ្ឋចំនួន 70% វាស្មើនឹង 70 គីឡូក្រាម ដោយក្រពោតនេះគឺជាប្រភេទក្រពោតចំណីសត្វគឺពោតក្រហម មុននឹងបងប្អូនយកមកធ្វើការកិនបងប្អូនត្រូវលីងក្រពោតនេះជាមុនសិន ចំពោះកន្ទក់វិញ គឺយើងមិនចាំបាច់យកកន្ទួតម៉ត់ដែលជាប្រភេទកន្ទួតលេខ1នោះទេក៏យើងអាចជ្រើសរើសកន្ទួតដែលម៉ត់ល្មមក៏បានឥឡូវនេះយើងបន្តចូលទៅរូបមន្តទី2ទាំងអស់គ្នារូបមន្តទី2វត្ថុធាតុដើមមានដូចជាក្រពោតកិនម៉ត់ 35%កាកសណ្ដែកសៀង 8% កន្ទក់ម៉ដ្ឋ 18.4% អុយរ៉េ 1.5% ម្សៅឆ្អឹងឬឌីកាល់ស្យូមផូស្វ័រ 1.5% អំបិលម៉ដ្ឋ 0.5% ម្សៅស្ពាន់ថូ 0.1% បន្ទាប់ពីយើងលេខចំណៃនេះហើយយើងបានបរិមាណប្រូតេអ៊ីនក្នុងចំណៃចំនួន 14% និងកម្រិតសមាសធាតុដែលអាចកិនរំលាយបាន 76% រូបមន្តទី3 វត្ថុធាតុដើមមានដូចជាក្រពោតកិនម៉ដ្ឋ 25% ដំឡូងមីស្ងួត 55.4% ស្លឹកកន្ធុំធាតុស្ងួតឬស្លឹកដំឡូងមីស្ងួត 15% អុយរ៉េ 2.5% ម្សៅឆ្អឹងឬឌីកាល់ស្យូមផូស្វ័រ 1.5% អំបិលម៉ដ្ឋ 0.5% ម្សៅស្ពាន់ថូ 0.1% បរិមាណប្រូតេអ៊ីននៅក្នុងចំណីសម្រេចមានចំនួន 14% និងកម្រិតសមាសធាតុដែលអាចកិនរំលាយបានមានចំនួន 75% ចំពោះរូបមន្តទាំង3នេះបងប្អូនអាចជ្រើសរើសយករូបមន្តមួយណាក៏បានហើយចំនួនដែលយើងងាយស្រួលនៅក្នុងការដាក់កំណត់នៅវត្ថុធាតុដើមសម្រាប់លាយគឺយើងត្រូវកំណត់ចំណីដែលមានចំនួន 100 គីឡូក្រាមជាមុនសិនបន្ទាប់មកយើងអាចបន្ថយបរិមាណឬក៏បង្កើនបរិមាណចំណីសម្រាប់បានងាយស្រួល